miền nhện nhôm mà nè còn xua rồi mấy bạn chặt còn kịch ở chụp xa nhăng thưa mày trời thì chặt nó về tầm loạt bờ ưu tiên họ thì dừng tầm loại không mấy đa lì nhá hay vì chết ở trong đa lì thì hay hai việc mà nơi tiếng việc phẩm này chân to là miền vị thị xa chặt nè nâng khoa mà thị ấy khoa cả cục rồng chất khoa sẽ tệ mà đấy đăng thật chặt nâng vì tự đò nà cái càng nghĩ mũi để những ai thưa bán cứ ca bằng ca ơn mà đây chỉ phải trăm ngày nông cả đi đà tròn cùi vậy đây hộp chọc nâng đối thảo miền bẩn lưng nâng khuôn nó không ai dưỡng vậy chứ hay khơi nhận nạp phèn phèn mình nó ọt bẩn lưng nâng khuôn này chân ở miền mà đây nâng khuôn chỉ phải trăm đăng khuôn ta khuôn ấy cùng pung tại thưa ấy hay bởi ưu thật chặt nâng vừa vì tờ na khăn kế có đăng thầy dương khăn kê dương chân nãy đăng thầy dương chân này đăng thật kịch tử tờ na chứ đăng thầy chặt nâng vì tự phơi nâng chặt lõ nó có đăng thầy chặt dương lõ đây chân khăn nông chỉ vật chạm ngày nó về miền mà đây nơi chỉ mùi khuôn dương mà nâng dương miền ông cái đẹp mùi nâng khuôn dương anh nâng dương mình mua máu dương mình cả tục của chất nó vì chơi thật kết đấy chất nó vì sầm nhạt kết nương ai phần thứ mấy kết ấy thời kết ấy là o kết ấy miền bị giàu anh nâng chặt bà dương nó vì việc sọt tại phần mà đào cắt vậy đọp chỉ cả mín là nâng tu của thằng chặt dương bên này thật đào khăn đào chặt này vua lùi tới hay ở miền này na tục cắt mà đào phải khó anh chúng ta là dương miền mà đấy hayการเรียนจำรันធ្វើสมาธิជាប្រចាំក៏ជួយដែរស្ដាប់ធម៌ក៏ជួយដែរសមាធិឧទាហរណ៍ថាទាំងហើមចេញទាំងហើមចូលទាំងហើមចេញទាំងហើមចូលចិត្តនឹងវាធ្លាប់តែគិតរឿងនេះរឿងនោះតាមទម្លាប់របស់វាអញ្ចឹងសមាធិនឹងហៅវាឲ្យមកនៅនឹងទាំងហើមចេញនឹងទាំងហើមចូលអញ្ចឹងយូរទៅយើងដឹងអំពីដំណើររបស់ទាំងហើមយើងដឹងពីដំណើររបស់ចិត្តអានឹងយើងអាចគ្រប់គ្រងវាបានងាយវាហាក់ដូចជាយើងចាប់ខ្លាចាប់តម្រៃមកពីព្រៃហើយយើងមានពេលដាក់ទ្រុងវាអញ្ចឹងយើងមានពេលវឹកវើវាយ៉ាងណាទ្រុងវានៅនឹងដង្ហើមចេញនៅនឹងដង្ហើមចូលណាយូរទៅយើងអាចគ្រប់គ្រងបានចិត្តវាគិតមិនសូវច្រើនពេកទេវាមានន័យថាយើងអាចគ្រប់គ្រងវាបានវាគិតអីគឺយើងដឹងដែរហើយបើយើងវាគិតខុសយើងណែនាំវាឲ្យដើរនៅក្នុងផ្លូវត្រូវវិញអាហ្នឹងយើងមិនសូវកើតទុកទេអនុមោទនាយើងមើលกระดาษសមកផ្ទាំងនេះយើងមើលទៅភាគច្រើនយើងឃើញចំណុចខ្មៅមួយចំកដាលហ្នឹងប៉ុន្តែបើប្រៀបធៀបផ្ទាំងសហើយនឹងចំណុចខ្មៅហ្នឹងយើងប្រកាសជាមើលឃើញថាផ្ទាំងសធំជាងប៉ុន្តែដល់ពេលគូក្បាលយើងបដោតតែចំណុចខ្មៅនឹងច្រើនជាងមកក៏លើកមកថាក្នុងជីវិតហ្នឹងពេលខ្លះមួយថ្ងៃហ្នឹងវាមានរឿងមិនល្អកើតឡើងដែរវាឧទាហរណ៍ថាគេថាឲ្យមួយនាទីអញ្ចឹងចុះប៉ុន្តែយើងយករឿងគេថាឲ្យមួយនាទីហ្នឹងមកកើតទុកខូចចិត្តអស់មួយថ្ងៃអញ្ចឹងទៅចំណុចខ្មៅមានតែមួយទេប៉ុន្តែយើងអូសកាឡាមកធ្វើឲ្យ24ម៉ោងហ្នឹងខ្មៅសឿតែអស់មួម៉ៅគិតហូបបាយក៏មិនឆ្ងាញ់ទៅជួបអ្នកណាក៏មុខមិនស្រស់ដែរបើឧទាហរណ៍ថាយើងជួបហើយអាចទៅជាកំហុសរបស់យើងមេស្ដីឲ្យអីចឹងទៅហើយយើងគួរតែអាចនឹងអរគុណដែលគេជួយប្រាប់កំហុសរបស់យើងហើយទៅមុខទៀតទៅកែប្រែឲ្យទៅមុខទៀតទៅកុំស្ពាយខ្មៅងងឹតហ្នឹងមកលើក្បាលយូរពេកពពកខ្មៅហ្នឹងតែឲ្យវានៅសតុំជាប់ហ្នឹងវាភ្លៀងលើក្បាលយើងហ្នឹងវាលិចលួងខួរក្បាលយើងមិនសូវបានចម្រើនទេរឿងល្អៗមានច្រើនតែក្នុងមួយថ្ងៃហ្នឹងឧទាហរណ៍ថាយើងបានសម្រេចកិច្ចការងារអីមួយហើយយើងបានជួបមនុស្សណាម្នាក់បានចំណេះដឹងពីសភៅអីមួយអានឹងជាចំណុចល្អច្រើនណាប្រៀបដូចជាផ្ទាំងសហ្នឹងវាច្រើនណា
ហើយតើយើងរៀនផ្ដោតទៅលើរឿងដែលល្អហ្នឹងទើបធ្វើឲ្យចិត្តរបស់យើងហ្នឹងវាមិនសូវក្រៀមមិនសូវស្វិតតែយើងឧស្សាហ៍យកភ្លើងមកអុចខ្លួនឯងវាក្តៅហើយរឿងខុសដែលយើងធ្វើកន្លងហើយមានវិបដិសារីហ្នឹងស្ដាយក្រោយហ្នឹងវាក្តៅយើងហ្នឹងដូចភ្លើងមករោលយើងអញ្ចឹងភ្លើងអតីតកាលហ្នឹងយើងគិតថាវាជាបទពិសោធន៍យើងគិតថាវាជាមេរៀនយើងគិតថាវាជាផលនៃបាបដែលយើងបានធ្វើហើយប្រឡែងវាឲ្យទៅនៅក្នុងអតីតកាលហើយរឿងហ្នឹងវាចប់ទៅហើយណាហើយប្រយ័ត្នប្រយែងទៅថ្ងៃខាងមុខទៀតហើយត្រៀមខ្លួនដើម្បីជួបរឿងផ្សេងទៀតពីព្រោះបើយើងមិនព្រមប្រឡែងរឿងពីអតីតមកទេស្ពាយមកជាមួយវាមានរឿងអតីតផងវាមានរឿងបច្ចុប្បន្នផងហើយអ្នកខ្លះទៀតចូលចិត្តដេកកើតទុកជាមួយរឿងមិនទាន់កើតឡើងក្នុងថ្ងៃស្អែកទៀតអញ្ចឹងរឿងបូករឿងវាកើតជា3រឿងហើយអាហ្នឹងគ្រោះថ្នាក់ច្រើនមែនតើអញ្ចឹងបានពុទ្ធព្រះអង្គឲ្យយើងរៀនរស់នៅក្នុងបច្ចុប្បន្នឲ្យបានច្រើនយើងនៅតែយកអតីតកាលជាមេរៀនយកអនាគតកាលជាផែនការសម្រាប់អនុវត្តប៉ុន្តែមិនឲ្យលក់ខ្លួនឲ្យអតីតកាលអនាគតកាលទេអ្វីដែលយើងមានពិតប្រាកដនៅក្នុងបច្ចុប្បន្នផឹងប្រែងមានស្មារតីដោះស្រាយប្រឈមមុខប្រឈមហើយទៅមុខទៀតទៅជួបមុខទៀតដោះមានរឿងអីជួបរឿងហ្នឹងហើយដោះស្រាយហើយទៅមុខទៀតកុំសូវច្បោកច្បល់រឿងគ្នាពេកនិយាយចឹងមិនបានន័យថាមិនឲ្យមានរៀបចំផែនការជីវិតត្រូវធ្វើអីត្រូវរៀបចំផែនការចោះប៉ុន្តែបើមានរឿងល្អក៏ព្រមទទួលបើមិនល្អក៏យើងនៅតែអាចទៅមុខបានអាហ្នឹងទើបយើងមិនសូវធ្ងន់ខ្លាំងអនុមោទនាធម្មតាពេលឆ្លោះគ្នាមនុស្សយើងតែងតែចង់ឈ្នះរៀងខ្លួនហើយរកចំណុចខ្សោយគេនិយាយជន់ប្លិចគេធ្វើឲ្យគេអន់ជាងខ្លួនអញ្ចឹងហើយខាងនោះក៏អញ្ចឹងដែរព្យាយាមរកចំណុចខ្សោយហើយក៏ជន់ប្លិចមកហើយចុងក្រោយវាមិនអាចដោះស្រាយរឿងនឹងកើតទេដោយក្នុងគ្រួសារអីចឹងជាដើមយកឈ្នះរៀងខ្លួនទៅចុងក្រោយវាមានតែបែកបាក់ផាត់ប្រាស់ទៅវេទនាដល់កូនដល់ចៅអញ្ចឹងក្នុងគេគិតថាពេលតែជជែកគ្នានឹងយើងក្នុងចិត្តរបស់យើងគួរតែបន្ថយកំហឹងការគុំគួននឹងក្នុងចិត្តពីព្រោះអាហ្នឹងវាមាននាំឆ្លោះយើងគិតថាមនុស្សណាក៏វាមានកំហុសដែរប៉ុន្តែការជជែកពិភាក្សាហ្នឹងគឺដើម្បីឲ្យបានរីកចម្រើនទាំងអស់គ្នាមិនមែនចង់បានតាល្អតែយើងឬក៏ក្រុមយើងទេគឺថាធ្វើម៉េចឲ្យមានការរីកចម្រើនទាំងអស់គ្នាពីព្រោះផែនដីនេះយើងរស់នៅរួមគ្នាជាមួយគ្នាហើយបើមានការរួមគ្នាអាហ្នឹងយើងទៅបានលឿនហើយមានសេចក្តីសុខច្រើនដល់មនុស្សច្រើនគ្នានៅក្នុងសង្ឃហ្នឹងក៏អញ្ចឹងដែរព្រះសង្ឃតែងតែប្រជុំគ្នាជារឿយដើម្បីកាត់បន្ថយការយល់ច្រឡំនិងការដោះស្រាយបញ្ហាទាន់ពេលវេលាហើយនៅក្នុងចិត្តហ្នឹងវាតលថារៀនលះមានះកុំគិតថាអញធ្វើត្រូវគំនិតអញល្អទាំងអស់អ្នកផ្សេងនិយាយមកមិនទទួលលេះមិនដូចថាសប្បាយចិត្តជាមួយទេមិនឲ្យតម្លៃអាហ្នឹងជារឿងនាំឲ្យមនុស្សហ្នឹងបាត់បង់ភាពរីករាយក្នុងការចូលរួមដោះស្រាយបញ្ហាហ្នឹងតែបើតែពេលខ្លះហ្នឹងយើងចេះដែរគេឲ្យយោបល់មកត្រូវយើងក៏គិតឃើញដែរប៉ុន្តែយើងដើម្បីបានកម្លាំងចិត្តពីមនុស្សហ្នឹងចូលរួមក្នុងដោះស្រាយបញ្ហាយើងលើកទឹកចិត្តគាត់ទៅអញ្ចឹងជារឿងមួយដែលយើងហ៊ានលះបង់3 4 5ចំណុចដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងទី1រឿងខឹងហើយគុំទុកអានឹងដូចថាយើងហ៊ានលះទៅខាងធ្វើម៉េចទេមនុស្សនឹងវាខុសគ្នាខ្លះចឹងហើយចឹងយើងរកផ្លូវកដាលរៀនឲ្យតម្លៃគ្នាទៅវិញទៅមករឿងចំណែននេះមួយក៏នាំឲ្យឆ្លោះគ្នាដែរ
ចឹងវាតlại hiện cắt thằng nữ mẹ vì miền bon hiện luôn nè khác cái pung pua tơ hay dương bàn phần nắng dương ri tray on ở vậy để dương miến hay riêngสบายจะมวยหนึ่งเพียบจุกใจบ้านเนี่ยแต่ยัยนักเมียนบ้านในท่านั่งเขาจะยืงจะแต่สบายจะมวยมาในขนมในถ้าเบอร์จีเรื่องมวยได้ละล้อยืงรีจะมวยจังแต่ให้ยืงก็มันก็ปีพอเบียวตัวคลุนมันเนี่ยไอปีได้ไปบัวแต่กึศตื้อมันไอดอกเสียปัญหาบ้านเนี่ยเวลาเราจะใจมันเลยพอไปย่อยสิกระไดศกกาสาหนึ่งตอนเนี้ยเดตีพองไปยังจะบานอยู่แต่เองถ้าการมือขึ้นมาการให้กุ้งแต่หนึ่งชั่วนี่บ่มันชั่วหมดกอไว้ตัวแทะก็ชั่วตามเพลย์จัดได้ให้หนึ่งมีการได้ทำประกันมัวมะมีเนี่ยเรื่องอังอันนั้นก็ยืงเถอะแต่กัดปะทอยแต่ยืงkia có miền dọc bảo dương có miền dọc bảo dương cho bạch phải chu kia tới cái này na để ló dương dọc tới anh nâng tụp ai cho đọc lại bán hay to là chiêm mình nút đang mình lẹ put bọt nó không thò nó có miền sập đại vậy pi vị Việt tại mua là sâu nè và mua lại để nộp ở chua kia nó miền muối nó cứ chiêm mình nút lẹ put bọt hai chiêm mình nút chắp mừng gì kì anh nó có chỉ hạt nộp ở chua kia đại trong việc to là dương bằng sạp bằng cát phượng hàng nông dương ở bàn chờn sắn từ dương ai đọc sai bài nhà Hàn nâng bàn đổi nghề gì mình thà bàn đổi nghề ít thế tại dương đừng ai rốt phượng đọc sai bán percent bài dương ai bằng sạp phượng hàng nông nâng ở bàn chờn hay bằng sạp tiền song hàng anh nâng từ ai từ rúi miền cà ri chấm rán chân bàn bỏng sầm đánhในของถอนนั่งทาสังแค่สะสามเมื่อกี้สามแม่เคียนนั่งตะเปาสกขาวนั่งเป็นในทากาสามเมื่อกี้ปรมเปลี่ยนเนียร์บ่ปุกขณะกรมนั่งจีเหตุในสิ่งใดสกนั่งสามกี่ห้อยผังแผงtừ tiềnตะเปาสกขาวนั่งเนี่ยผังแผงดดกลมดาวในเกล็ดนั่งนั่งนอมหมกในสิ่งใดสกชราเหมือนแต่สกชมพูรุ่นไอ้นั่งสกชมพูเนี่ยในกระบายสหกลุ่มรวมตั้งแต่บัดดอในเชียร์จะในคลาสได้เลือกมอกปีการดักสายปัญหาอันโมตันเนียตรวบในทางพุทธศาสนาลูกใจเกี่ยบุญประเภทน้องท้อลูกหายทานนิธิbây giờ hoàng ngày thay muaนิธิอีกอย่างนั้นนะมุ้ยลูกหายทาเท่าวระนิธิเมื่อในทาตรวบเรื่องมัวมตัวจะได้ทีเตียสบายหรือก็ทาโรงจะไอจังเต้าได้เรื่องมัวมทมดมจังเท่าวระนิธิที่ปีลูกหายทาเจียงกับแม่นิธิอันนั้นดาวรุ่ยบ่อูที่เขาเป็นสมัยปีดาวไม่เมียนโกเมียนเปเมียนสัตว์เทียดไอจังเตอร์ปีดาวตัวที่ตัวเมียนตีสะกรรมกอไอจังเตอร์ปะเลยยังมันเมียนเลยจังบ้านนาได้ดาวรุ่ยนั่งอันนั้นคือหายทาเจียงกับแม่นิธิที่ใบลูกหายทาอังแกะสมัยนิธิหรือก็ยังหายทาวิเชียสมบัติกับบ้านในจำแนกดังอังแกะสมัยเมียนในทาเวะอย่าเวะคลุนปราณจังเตอร์น้าวิเตอร์จมูกยืงจำได้วิเชียนั้นวิเตอร์จมูกยืงยังเตอร์นาก็ได้อันนั้นเชียสมบัติมุ้ยสำคัญเชียงขังปีขังดาวทาวระนิธิเตียสบายให้หนึ่งเชียงกับแม่นิธิสัตว์ปีหนักกูกับใบหรือก็เอาไว้ได้อาจได้บานนั้นวิเชียสมบัติหรือก็อังแกะสมัยนิธิที่บุญเราหาทาอนุเกียมิกะนิธิหรือยังใหญ่ไอ้สมัยทับปัญญานิธิเมื่อในทากำนอบบนตรวจคือบนก็ซ้อนลำเปอละการเจใจเตียนช่วยตุ่มนกตุ่มร้องอปุกมาได้การซาเซลการสดับทอการฟื้นสมาธิการเมียนเมตตาอดเอาสันดาวปลอบกันในดอนเนี่ยเดตีนั่งเชี่ยกำนอบบนได้
នៅជាមួយយើងទៅបើថាទ្រព្យសម្បត្តិដីធ្លីស្រែចម្ការតើកាលណាស្លាប់ទៅយើងអត់អាចយកស្ពាយទៅជាមួយបានទេអ្នកបម្រើប្តីប្រពន្ធអីយ៉ាងម៉េចស្រឡាញ់ប៉ុណ្ណាក៏ទៅមិនរួចដែរមានតែកំណប់បុណ្យកុសលដែលយើងផឹងផែងសំមកនឹងទេទើបអាចយកទៅតាមខ្លួនបានចឹងបានជាលោកមិនឲ្យយើងប្រឹងរកតែសម្បត្តិខាងក្រៅលុយកាក់កិត្តិយសគេឈ្មោះមុខមាត់ទេពីព្រោះរបស់ហ្នឹងយើងបានប្រើក្នុងពេលបច្ចុប្បន្នផឹងរកទ្រពប្រឹងរកកិត្តិយសគេឈ្មោះដើម្បីរស់ក្នុងបច្ចុប្បន្នប៉ុន្តែទន្ទឹមនឹងពេលហ្នឹងត្រូវសាងសន្សំអំពើល្អសេចក្តីល្អគុណធម៌ដើម្បីជាទ្រព្យសម្បត្តិខាងក្នុងជាទ្រព្យជាប់តាមខ្លួនទៅភ្លើងឆេះមិនកើតចោលលួចមិនបានទេបុណ្យកុសលដែលយើងសន្សំទុកឲ្យឃើញអ្នកក្រក៏ជួយទៅគេឈឺក៏ដឹកគេទៅពេទ្យទៅម៉ែឪទំនុកបំរុងឲ្យអស់ពីចិត្តពីថ្លើមទៅបងប្អូនអីហ្នឹងជួយទៅអាហ្នឹងបុណ្យដែលយើងកប់នៅក្នុងចិត្តរបស់យើងហើយយើងយកទៅតាមខ្លួនបានហើយបានយូរអង្វែងហើយបើបុណ្យហ្នឹងឲ្យផលទៅក៏កើតក្នុងកំណើតខ្ពង់ខ្ពស់មានទ្រព្យសម្បត្តិរស់ស៊ីមានបានទៅត្រូវសំបុណ្យនឹងបន្តទៅទៀតកុំឲ្យយើងបើនិយាយពីប្រេងជាគៀងវិញតែកាលណាយើងអុចឲ្យអត់ចាក់ថែមប្រេងនឹងវាអស់ហើយយ៉ាងណាបុណ្យដែលយើងបានទទួលផលល្អហើយបើយើងមិនប្រឹងធ្វើទៅទៀតទេបុណ្យនឹងវាខ្សោយទៅអាសេចក្តីទុកនឹងមកយើងច្រើនទៅហើយអញ្ចឹងសន្សំទ្រព្យខាងក្រៅផងសន្សំទ្រព្យខាងក្នុងផងទើបជីវិតបានចម្រុងចម្រើនអនុមោទនាមានញោមម្នាក់នោះគាត់ថាគេថាធ្វើចិត្តមិនតាន់បានតែគេឌឺគេដងគេនិយាយអីទាស់ចិត្តអីចឹងដាក់បាំងប្រាវអីចឹងទៅវិញហើយថ្មថារឿងពេលខ្លះហ្នឹងយើងទប់មិនបានទេអកុសលវាមាននៅក្នុងចិត្តយើងច្រើនណាយើងសន្សំការទាស់ចិត្តអន់ចិត្តយើងអត់ទាន់បានព្យាបាលវាតាមរយៈដូចថាមានស្មារតីជាធម្មតាវាទៅខ្លះអញ្ចឹងអានឹងពុទ្ធជននឹងយើងទប់វាមិនក៏វាពិបាកទប់ដែរប៉ុន្តែត្រូវមានស្មារតីមួយថាអកុសលកើតឡើងកំហឹងកើតឡើងអញ្ចឹងយើងជន់ហ្វ្រាំងតិចទៅកុំឲ្យវាទៅលឿនពេកបើថាត្រូវប្រងជេរហើយទប់សិនណាទៅនេះទៅនោះទៅនិយាយជាមួយមិត្តភ័ក្តិសិនណាដូចទេវតាដែលខឹងជាមួយនឹងភិក្ខុមកកាប់ដើមឈើខ្លួនឯងហើយត្រូវកូនត្រូវដៃកូនខ្លួនឯងហ្នឹងផងនឹងសម្លាប់លោកហើយប៉ុន្តែនឹកឃើញទៅនិយាយមួយព្រះសិនព្រះជាដូចថាជាឪពុកជាម្ដាយអញ្ចឹងចាស់ជាមេអញ្ចឹងទៅនិយាយរឿងនឹងថ្វាយព្រះអង្គទៅបានព្រះអង្គណែនាំឲ្យសរសើរអញ្ចឹងយើងក៏មួម៉ៅអីឧទាហរណ៍ថាបើវាជ្រុលទៅហើយវាហួសទៅហើយសម្ដីនឹងវាដោយកំហឹងនឹងវាទៅហើយយើងអាចគាត់ថាមានស្មារតីដឹងថាអូអានឹងខុសហើយយើងតាំងចិត្តកែប្រែឡើងវិញហើយថ្ងៃក្រោយមកវាអាចឈ្នះយើងម្ដងទៀតហើយយើងមានស្មារតីហើយចាប់ផ្ដើមស្វែងយល់ពីដំណើរធម្មជាតិថាពេលខ្លះវាបានដោយចិត្តពេលខ្លះវាមិនបានដោយចិត្តទេវាជារឿងជីវិតมันអាចថាស្អីហ្នឹងគេធ្វើត្រូវចិត្តយើងទាំងអស់ហើយរឿងចេះតែបានតាមចិត្តយើងចង់រហូតទេអញ្ចឹងមានសតិផងមានបញ្ញាផងនៅក្នុងធម៌លហៅសតិនិងសម្បជញ្ញៈយើងមានទាំងពីរស្មារតីដឹងខ្លួនផងហើយនឹងវិភាគស្ថានភាពនឹងផងវាមានហេតុផលហើយរៀនទទួលយកស្គាល់ការពិតរៀនសម្លឹងមើលមនុស្សថាមនុស្សនឹងមានសារជាតិល្អខ្លះមិនល្អខ្លះមានឧបនិស្ស័យពីកំណើតមកនឹងអញ្ចឹងពេលខ្លះគេល្អពេលខ្លះគេមិនល្អអញ្ចឹងមានបញ្ញាទទួលស្គាល់ការពិតអញ្ចឹងមិនសូវទាស់ចិត្តខ្លាំងទេដោយសារយើងឃើញហេតុនិងផលថាតើមានហេតុគ្រប់គ្រាន់ទើបអាចមានផលនឹងកើតឡើងយើងមិនអាចបង្ខំឲ្យផលនឹងតាមចិត្តយើងចង់ដោយគ្មានហេតុទេឧទាហរណ៍ថាយើងមិនអាចបង្ខំឲ្យស្រូវពូជដែលយើងព្រោះថ្ងៃហ្នឹងឲ្យស្អែកយើងទៅច្រូតបានបង្ខំអញ្ចឹងអត់បានយ៉ាងណាហ្នឹងដំណើរធម្មជាតិហ្នឹងក៏អញ្ចឹងដំណើរមនុស្សហ្នឹងក៏អញ្ចឹងដំណើររឿងហ្នឹងក៏អញ្ចឹងយើងមានសតិការពារ
nơi chùm mũi chật bà dưỡng tạm đàn chật hay dương miền bành nhá vì phía từ lừa sự thàn cả nắng hay dương ai riêng rẽ xa chật đòi khăn tay đầy ọt thôn anh nắng vui tới dương ai giờ nè chật dương bà này anh nắng nè là chết ôi nào tục chật viêm bán nắng thưa mấy thế vì miền ạng có sói tục chật viêm bán khá chỉ và thôi chôn pan là còn bà đạo vì chờn vì từ miền sơ tệ nâng bà nhà tới chui tục vào ạn một tình này mình bông ôi mình đã xua thật vừa lõ đôi khơi ban ấy sao anh nói bên tam dương mưa khơi mình đấy dương vừa lõ dương ban lõ dương bài chặt dương chui lùi mà chui lùi ở dương khơi quạt bàn ruột sọc suối dương bài chất dương bàn bọn dương khơi kê tục bạ dương chui kê tới dương ban chùm này tất chất lõ bọn cả là thò này dương bài chất đây dương bởi dương kịch cùi chăm bàn phá nó rương mùi tiệt ưu thọ dương giờ sơ từ pru nông sai ngày năng chứ nhưng mà ai từ chồn ngày sai bà này do nó bọn và dương để dương thưa nó vì mình chế ta thưa phim bàn phim bọn pháp ở phò nông bạch bón luôn tịch thạ thò mà về tình gì cắm bọn pháp tiết ở đây to là chết khôi được tiền chẳng tài được chẳng nhưng từ lọp thưa bự là ói dương thật phước đòi nó cua đòi thực chất bò sót trong ai nè được tay bàn sóc nó dương chóp ấy bờ tôi chi nè nâng tọp non son quân mà dương vinh cái đấy mình tọp ở đây nó vi chỉ rương là bỏ bọc quân nâng mình dương nó tay sập bài chất nở pe đầy kia che đăng cuốn che sầm đại ca tọp non son quân nó vi chỉ quân ở thò mùi chấm này tiệt và là nó vi chỉ bon bạc kia đây vì mình chỉ bon bạc dương này vi chỉ Paul bon ở bạc dương còn tới thực chất bon chỉ thực chất bon bạc kia về miền nẹt phứ hay nương nẹt tọp mà vì ban bạo thì thà kia mình phứ tọp của dương cùng ao ở sừng khum thả phứ là ở đối với ban ấy mà vì sao hành chẳng khơi ta kia mưa nghe khơi ta pe khơi ta kia chuồng cá tư tục đạn cùng hông mà lừa dương tiệt phòng chân dương cá lại đách môi ta bề dương phứ là ó chật dương là ó dương là ó dương bạn bọn đấy hay bụi bón nắng vì mình ai tha thời còn nó tha sải thời bàn mà với nhà rồi có không chuyện nâng thời bàn mà với rồi có bàn một pin nâng ở đây chúng cái bên miền nè được tây na nó chúng các bạn này say mình lo rồi bao cô nâng đầy dương chuối nữa ở miền đại nó lực khơi côn ló bên tây chỉ khơi tô hiếng của miền hay nói với chị bà quạt đây về miền chị bà dương phân là bây giờ mua mai chỉ mua quạt anh không thưa hại lo cho mùi hại cho ngọt mấy của mình đằng côn anh mua máy là nắng dương bạp dương mình bởi dương vậy sầm mánh đối tha thực chất lo nó với miền vì ọt tròn vì ọt bò để sọt á vì nó khơi chọn bàn ấy phụ giờ mà vinh chẳng tay anh đang chặt bon này pan là mình xây chỉ buông phụ hay bon thực chất buông phụ bon phụ để sạt bon bò và đây bộ cố cứ lục chui đời smart tròn trong anh nâng bàn sóc anh nâng lục sầm bài chặt đây hai rương này nâng đằng cuốn chị bon bọn này nâng bên này nâng mình đằng cuốn chị bà rồi bỏ bộ cố nâng nạn một tình này xong ngay chạy chia nó về chuyên lươn dường miền tu sạp dường miền tu tua sọc của bẹp vàng to chúng cái lấy dương phở là bỏ nâng tràn bị tới về vừa ở Papua tàng pe về lia tàng sọc phep là cái tàng sọc phep là chặt vì thôi dương nhiên chơi từ trong mưa chơi từ trong chơi từ trong xe không mạnh ấy chẳng ở với nhiên không cả phở phè hay bị bạn nâng tiền chặt nâng ao cắt bật thôi mà vì nha chẳng bây giờ lõ ép na đây vì mình sơ chăm bách trong ca phở phè sơ mình bị dạo chờ nó cũng sơ download châu con nông tụ sạp dương chờ pageហើយបើល្អមួយទៀតដើម្បីកុំឲ្យមានការរំខានច្រើនគួរតែបិទ notification ពីព្រោះទិញទុងហ្នឹងធ្វើឲ្យយើងដូចថា focus អត់កើតបើន័យថាផ្ចង់អារម្មណ៍អត់កើតឲ្យទៅលឺចេះតែចង់ទៅឲ្យទៅលឺចេះតែចង់ទៅខ្ញុំថាភាពធ្លាប់ទៅចូលរួម
សិក្ខាសាលាដែលមានអ្នកជំនាញពី Google មកនិយាយហ្នឹងក៏គេនិយាយរឿងហ្នឹងដែរអញ្ចឹងយើងគួរតែកំណត់ពេលវេលាឧទាហរណ៍ថាបើរៀនសូត្រដាក់ហ្នឹងឲ្យឆ្ងាយពីដៃបន្តិចកុំសូវនៅនឹងជាប់នឹងដៃពេកហើយកំណត់ថាខ្ញុំអានសភៅ 3-4 ទំព័រហ្នឹងឲ្យចប់សិនចាំខ្ញុំចុចមើលអីចឹងទៅប៉ុន្តែក៏ត្រូវកំណត់ទាំងប៉ុណ្ណឹងបានហើយខ្ញុំត្រូវមកធ្វើលំហាត់បន្តអីចឹងទៅទៀតឬក៏ធ្វើកិច្ចការងារបន្តទៀតទៅយើងមានវិន័យសម្រាប់ខ្លួនឯងបើមិនចឹងទេពេលវេលាដែលប្រើបច្ចេកវិទ្យាហ្នឹងវាស៊ីម៉ោងស៊ីជីវិតយើងអស់ច្រើនមែនតើយូរទៅយើងរវល់តែនឹងលក់ខ្លួនឲ្យ Facebook លក់ខ្លួនឲ្យ YouTube លក់ខ្លួនឲ្យ Instagram លក់ខ្លួនឲ្យ like ឲ្យ share ឲ្យ comment ហ្នឹងវាបាត់បង់ស្អីដែលជាម្ចាស់ការលើជីវិតខ្លួនឯងយើងរស់នៅនឹងដើម្បីចង់តែបានគេ like គេ share គេ comment ដើម្បីឲ្យគេស្គាល់ប៉ុណ្ណឹងហើយតម្លៃសុខភាពផ្លូវចិត្តយើងមិនស្មើនឹងគ្រាន់តែគេ like គេ share គេ comment គេស្គាល់ប៉ុណ្ណឹងទេតម្លៃនៃសុខភាពផ្លូវចិត្តយើងវាមានច្រើនជាងនឹងទំនាក់ទំនងជាមួយគ្រួសារលុយកាក់សម្រាប់ចិញ្ចឹមជីវិតការថែរក្សាកូនចៅដោយទឹកចិត្តស្រឡាញ់រាប់អានការចេះជួយសង្គ្រោះគ្នាហើយយើងយកបច្ចេកវិទ្យាឬក៏ social media ប្រព័ន្ធសង្គមនឹងគ្រាន់តែជាមធ្យោបាយក្នុងការចែករំលែកព័ត៌មានល្អផ្ដល់ការអប់រំហើយនឹងព័ត៌មានដែលចាំបាច់សម្រាប់កែតម្រូវជួយដល់មនុស្សឲ្យបានល្អប្រសើរប៉ុណ្ណឹងហើយអ្នកផ្សាយក៏ទទួលខុសត្រូវថាតើវាមានប្រយោជន៍ដល់អ្នកមើលអត់ហើយអ្នកមើលនឹងក៏ត្រូវមានវិន័យសម្រាប់តខ្លួនតើអ្នកណាគួរតែធ្វើជាមិត្ត friend នៅក្នុង Facebook ឬក៏គួរតែ like page ហ្នឹងហើយគួរតែកំណត់ពេលវេលាពេលយប់ពេលអីគឺត្រូវទុករបស់ហ្នឹងឲ្យឆ្ងាយពីដៃដើម្បីកុំឲ្យវាមានចិត្តហ្នឹងចេះតែចង់ទៅកាន់ទៅប៉ះវានិយាយស្រួលណាស់ប៉ុន្តែដល់ការអនុវត្តជាក់ស្ដែងទើបជារឿងលំបាកសម្រាប់ខ្ញុំកណ្ដាលអាត្មាភាពគឺពេលធ្វើដំណើរតាមផ្លូវហ្នឹងលុប Facebook ហ្នឹងចោលហើយតលទៅមកដល់វត្តបានមាន Facebook មើលបើមានតែ page សម្រាប់បង្ហោះធរអាអីប៉ុណ្ណឹងឯងអញ្ចឹងយើងនៅតែមានពេលទៅមើលប៉ុន្តែយើងមិនលក់ខ្លួន24ម៉ោងឲ្យទៅពេលទៅនេទាញទូរស័ព្ទអត់មានធ្វើអីទាំងអស់ហ្នឹងអាហ្នឹងជាគ្រោះថ្នាក់ខ្លាំងគឺផ្លូវចិត្តរបស់យើងវាមើលឃើញទៅតាមការស្រាវជ្រាវរបស់សាលានៅសហរដ្ឋអាមេរិកពេលដែលយើងមើលឃើញមនុស្សដែលយើងស្រឡាញ់រាប់អាននឹងសែតទៅយើងក៏សែតតាមយើងពិបាកចិត្តតាមគេឧទាហរណ៍ថាបើមាន friend 5000យើងមាន friend តា3-400 សែតមួយថ្ងៃហ្នឹងគឺតែពីសែតចឹងទៅនិយាយអញ្ចឹងមិនបានន័យថាមិនអោយមានករណាសេចក្តីស្រឡាញ់អីទេប៉ុន្តែអ្នកខ្លះហ្នឹងសែតវាអត់ត្រូវរឿងគេហៅ drama អញ្ចឹងហើយយើងឃើញទៅដូចជាថាឆ្លងអាសែតហ្នឹងមកជាមួយអាហ្នឹងមួយហើយមួយទៀតឧទាហរណ៍ថាយើងឃើញមនុស្សហ្នឹងយើងមិនសូវពេញចិត្តទេប៉ុន្តែដូចចេះតែថក់បង្ហោះអាលុយឲ្យឆាយអារបស់ brand មកយើងឃើញទៅយើងគឺថាជ្រិញដល់វាទៅជាកើតរឿងចំណែនកើតរឿងទឹះចិត្តច្រើនថាអាទាំងពីរហ្នឹងឯងដែលនាំឲ្យប៉ះពាល់ដល់ផ្លូវចិត្តរបស់យើងអញ្ចឹងខ្ញុំគិតថាភាពជូនជាយោបល់សរុបមកវិញណាapp ដែលមិនចាំបាច់កុំបញ្ចូលអីច្រើនពេកដែលវាធ្វើឲ្យយើងវល់ទី2យើងអាចបិទ notification ណាដែលវាមិនចាំបាច់ទុកតា notification ដែលចាំបាច់បានហើយ group អីហ្នឹង mute silent ចោលអញ្ចឹងទៅដែលវាមិនចាំបាច់កុំឲ្យវារំខានប៉ះពាល់ដល់សតិអារម្មណ៍របស់យើងទី3យើងនៅតែទៅមើលប៉ុន្តែមាន self discipline យើងកំណត់ថាខ
ខ្ញុំសូមធ្វើនេះហើយសិនចាំខ្ញុំទៅមើលខ្ញុំសូមធ្វើនេះហើយសិនចាំខ្ញុំទៅមើលអាហ្នឹងបានវាបានប្រយោជន៍បើមិនចឹងទេយើងលក់ខ្លួនឲ្យរបស់ហ្នឹងហើយពេលយប់ពេលគេងធ្វើម៉េចត្រូវបោះចោលឲ្យឆ្ងាយកុំទុករបស់ហ្នឹងនៅជាប់ខ្លួនតែជក់ទុករបស់នៅជាប់ខ្លួនវារំខានទំនេររបស់យើងមើលទៅហើយអញ្ចឹងយើងប៉ះពាល់ដល់សុខភាពទាំងសុខភាពផ្លូវកាយទាំងសុខភាពផ្លូវចិត្តហើយបើយើងមិនចាប់ផ្ដើមមានវិន័យសម្រាប់ផ្ទាល់ខ្លួនហ្នឹងទេយូរទៅគ្រោះថ្នាក់ហើយជាពិសេសក្មេងហ្នឹងតែម្ដងដែលជួនកាលម៉ែឪអូកូនអញប្រកែណាកូនអញឆ្លាតណាស់ចុចអីក៏ឃើញដែរយូរទៅវានិយាយទៅជាមួយ iPad និយាយទៅជាមួយទូរស័ព្ទហើយវាអត់និយាយមួយយើងកើតទៅជាជំងឺនិយាយស្ដាប់គ្នាអត់បាននឹងក៏គ្រោះថ្នាក់ដែរក្មេងភាគច្រើនហ្នឹងអញ្ចឹងយើងប្រយ័ត្នប្រយែងទាំងអស់គ្នាអនុមោទនាពេលមួយព្រះអង្គប្រឈួនខ្លាំងធ្វើដំណើរទៅក៏ប្រើអានន្តឲ្យទៅដងទឹកអានន្តថាព្រះអង្គឯងកុំសោយអីទឹកនឹងស្ទឹងនឹងល្អក់ណាគូទៅដើរហើយអញ្ចឹងវាល្អក់វល់ព្រះសម្មាសម្ពុទ្ធថាអានន្តទៅដងទឹកមកថាគុតស្រេកណាស់ម្ដងជា2ដងជា3ដងដល់លើកទី4អានន្តអត់ហ៊ានប្រកែកទេក៏ទៅដងទឹកហ្នឹងយកមកថ្វាយព្រះអង្គចម្លែកដែរទៅដងទឹកទៅដោយបុណ្យរបស់ព្រះអង្គទឹកហ្នឹងក៏ថ្លានៅក្នុងបាតហ្នឹងយកមកថ្វាយព្រះអង្គមកហើយព្រះអង្គសម្ដែងពីបាបកម្មដែលព្រះអង្គស្រេកទឹកហើយរត់ទឹកសោយម្បាលហ្នឹងសូម្បីថាជាពុទ្ធហើយហ្នឹងក៏នៅតែមានកម្មតាមចងពៀដែរព្រះអង្គធ្លាប់កើតជានាយគោបាលហើយឃើញគោវាផឹកទឹកបើផឹកទឹកហ្នឹងរៀងល្អក់ហើយអញ្ចឹងលោកដេញដល់លោកដេញទៅដូចថាគ្នាស្រេកទឹកហើយកំពុងត្រូវការផឹកទឹកហើយដល់ពេលយើងដេញទៅវាដាច់គ្នាតែបើទឹកហ្នឹងវារៀងល្អក់អីក៏ពិតមែនដល់បាបកម្មហ្នឹងវាឆ្លងមកសូម្បីតែក្នុងកំណើតបានត្រាស់ជាពុទ្ធហើយហ្នឹងក៏ត្រូវការទឹកហើយរកទឹកឆាន់មិនសឹងបានទៅទៀតហើយអាទឹកបានមកហ្នឹងជាទឹកដែលក្នុងស្ទឹងហ្នឹងសុទ្ធតែទឹកល្អក់ទៅទៀតអាហ្នឹងនិយាយពីអំពើដែលយើងបានធ្វើហ្នឹងពេលខ្លះធ្វើតែម្ដងទៅជាអំពើល្អក្តីជាអំពើអាក្រក់ក្តីជួនកាលឲ្យផលច្រើនដងដូចជាយើងយកដូងមួយផ្លែទៅដាំអញ្ចឹងវាមិនមែនបានដូងមួយផ្លែមកវិញវាបានដូងច្រើនផ្លែមានន័យថាក្នុងពេលដែលយើងធ្វើអំពើកម្មហ្នឹងចេតនាហ្នឹងវាច្រើនដងណាស់វាមិនមែនកើតតែម្ដងឧទាហរណ៍បើសិនជាយើងធ្វើចង់ធ្វើបុណ្យឬក៏ជូនលុយជូនកាក់ម៉ែអញ្ចឹងយើងគិតមួយថ្ងៃពីរថ្ងៃឬក៏4 10ថ្ងៃមុនតែអញបានលុយអញផ្ញើលុយជូនម៉ែអញ្ចឹងវាមានពុព្វចេតនាច្រើនថ្ងៃមកមុញ្ញនៈចេតនាបានជូនបានប្រគេនទៅហើយជូនប្រគេនហើយយើងសប្បាយចិត្តជាអបរចេតនាឬក៏អបរាប្រចេតនាអញ្ចឹងចេតនានោះវាច្រើនដងអញ្ចឹងទៅធ្វើឲ្យផលហ្នឹងក៏វាបានច្រើនអញ្ចឹងទៅដែរអញ្ចឹងអំពើដែលយើងបានធ្វើហើយហ្នឹងយើងមិនងាយនឹងទៅលុបលាងអីបានទេសូម្បីតែព្រះសម្មាសម្ពុទ្ធបានត្រាស់ហើយហ្នឹងពេលខ្លះកម្មហ្នឹងក៏នៅតែតាមតន់ដែរអនុមោទនាយើងធ្លាប់ដឹងមកថាបុត្រីរបស់កបិលមហាព្រហ្មហ្នឹងមាន7អង្គហើយត្រូវដាក់វេនគ្នាមកមើលថែអាសាសីស័កក្បាលរបស់ប្របីតាហ្នឹងអញន័យមួយថាជាតំណាងថ្ងៃទាំង7ពីព្រោះរាជបុត្រីហ្នឹងត្រូវមកថ្ងៃណាត្រូវវេនរាជបុត្រីណាមកតាមថ្ងៃហ្នឹងទៅប៉ុន្តែអាចមានន័យមួយទៀតថាដែលបានកើតទៅជាទេវតាហ្នឹងត្រូវតែបំពេញនៅបុណ្យកុសលត្រូវតែបំពេញនៅអំពើល្អក្នុងពេលដែលខ្លួននៅជាមនុស្សសិនហើយបានកើតក្នុងកំណើតទេពអប្សរឬក៏ទេវតាទេវបុត្រហ្នឹងសិតតែជាសត្វដែលបានសំបុណ្យកុសលទុកហើយមានសេចក្តីសុខក៏ច្រើនមានអាយុក៏វែងមានពណ៌សម្បុរហ្នឹងក៏ស្អាតមានអានុភាពហ្នឹងក៏ច្រើនដែរអញ្ចឹងគុណធម៌ដែលនាំឲ្យបានកើតជាទេវតាទេពអប្សរទេវបុត្រហ្នឹងមាន7ទី1លោកហៅថាសទ្ធាជាអ្នកដឹងខុសដឹងត្រូវដឹងបុណ្យដឹងបាបដឹងល្អដឹងអាក្រក់ជឿថាមានគុណមានទោសម៉ែឪមាន
គុណជាដើមអញ្ចឹងទៅហើយជាអ្នកមានសិលធម៌រស់នៅល្អមិនកាប់សម្លាប់មិនបៀតបៀនទេការរៀបចំអរិយាប័ត្ររស់នៅនឹងសមរម្យនិយាយសាមញ្ញមួយថ្ងៃគោរពសិទ្ធិអ្នកដទៃមិនប៉ះពាល់ដល់អ្នកដទៃទេក្នុងធម៌មានសិល5អីជាដើមហ្នឹងទៅហើយជាមនុស្សមានហិរិខ្មាស់បាបមិនធ្វើអំពើអាក្រក់ឲ្យសឹកខ្មាស់អស់គេអស់ឯងប៉ុណ្ណឹងដែរទៅកាប់សម្លាប់ទៅធ្វើអំពើហ្នឹងវាមិនមានសមហ្នឹងហិរិអតបៈខ្លាចทั้งធ្វើអំពើហ្នឹងទៅវាមានផលអាក្រក់ទៅវាមានកម្មពីវរាទៅអញ្ចឹងអត់ធ្វើឲ្យខ្លាចអាហ្នឹងគេហៅអតបៈអញ្ចឹងហើយមានមួយទៀតនោះគឺជាមនុស្សដែលចេះបរិច្ចាគទានមិនកំណាញ់មិនស្វិតទេមានរបស់ហ្នឹងគិតថារបស់ហ្នឹងវាសំខាន់ហើយសម្រាប់ចិញ្ចឹមជីវិតទេប៉ុន្តែរបស់ហ្នឹងសន្មតថាជារបស់យើងប៉ុន្តែដល់ពេលធ្វើដំណើរទៅលោកខាងមុខទៅគេយកអស់ហើយអញ្ចឹងឆ្នៃរបស់ហ្នឹងឲ្យទៅជាអំពើល្អនៅក្នុងចិត្តដែលយើងអាចយកទៅជាមួយបានលោកហៅថាចាកៈក្នុងអរិយទ្រព្យលោកហៅថាចាកៈថានាងមួយទៀតសុតៈមានន័យថាជាអ្នកបានសិក្សារៀនសូត្របានចេះដឹងច្រើនចេះដឹងខ្ពស់ទាំងផ្លូវលោកទាំងផ្លូវធម៌ចំណេះដឹងនឹងឯងជាកំណប់ទ្របនៅខាងក្នុងខ្លួនយើងភ្លើងឆេះមិនកើតទេដុតខ្លួនហ្នឹងដុតបានតែរូបកាយប៉ុន្តែឧបនិស្ស័យនៃចំណេះហ្នឹងនៅសល់អញ្ចឹងហើយអ្នកដែលបានរៀនសូត្រច្រើនឧបនិស្ស័យសន្សំមកដោយព្រះសម្មាសម្ពុទ្ធជាដើមហ្នឹងបុណ្យហ្នឹងគោចុងក្រោយក៏បានជាឧបនិស្ស័យត្រាស់ដឹងជាពុទ្ធអញ្ចឹងទៅឬក៏បានជាអគ្គសាវកពុទ្ធអីជាដើមហើយនឹងមួយទៀតគឺបញ្ញាជាមនុស្សដែលពូកែគិតជាមនុស្សដែលពិចារណាមុននឹងធ្វើល្អិតល្អន់ជាមនុស្សដែលគិតពិចារណាត្រេះរិះមុននឹងនិយាយមុននឹងស្ដីអីផ្សេងហ្នឹងយល់ដឹងអំពីដំណើរនៃធម្មជាតិអញ្ចឹងគុណធម៌ទាំង7ហ្នឹងធ្វើឲ្យមនុស្សហ្នឹងល្អក្នុងពេលបច្ចុប្បន្នហើយផលបន្ទាប់ពីស្លាប់ទៅបានទៅបដិសន្ធិទៅក្នុងសួគ៌ទេវលោកជាទេវបុត្រជាទេវធីតាដែលមានសេចក្តីសុខប្រសើរជាងយើងមិនឈឺមិនចាប់មិនលំបាកលំបិនដូចយើងពេកទេនៅតែមានការប្រែប្រួលប៉ុន្តែមិនលំបាកញែកញាច់ទុកលំបាកខ្លាំងទេអញ្ចឹងគុណធម៌ទាំង7ហ្នឹងមានសទ្ធាដឹងបុណ្យដឹងបាបសិលរៀបចំអរិយាប័ត្ររស់នៅមានសិលធម៌ល្អមិនប៉ះពាល់អ្នកដទៃហិរិខ្មាស់បាបអតបៈខ្លាចបាបសុតៈចេះស្ដាប់រៀនសូត្រចេះដឹងច្រើនទាំងផ្លូវលោកទាំងផ្លូវធម៌ហើយចាកៈចេះបរិច្ចាគហើយនឹងបញ្ញាមានបញ្ញាឆ្លាតវាងវៃដឹងអ្វីអ្វីល្អហើយចម្រើនដោយគុណធម៌ទាំង7នេះនឹងអាចបដិសន្ធិនៅក្នុងទេវលោកបានអនុមោទនានៅក្នុងពុទ្ធសាសនាលោកបែងចែកភរិយាស្វាមីនឹងជា4គូទី1ខ្មោចប្រុសនៅជាមួយទេវតាស្រីមានន័យថាប្តីនឹងផឹកលបែងដើរប៉ោឡែប៉ុន្តែប្រពន្ធនោះល្អជានីដឹងខុសដឹងត្រូវមានទានមានសិលអាហ្នឹងខ្មោចប្រុសនៅជាមួយទេវតាស្រីគូទី2ខ្មោចស្រីនៅជាមួយទេវតាប្រុសអាហ្នឹងប្រពន្ធខុសវិញលបែងទៅដើរផ្ដេសផ្ដាស់ផឹកស៊ីអីចឹងទៅប្តីនោះគិតទៅពីប្រឹងរប្រឹងចាំមកអាហ្នឹងវាជាពាក់វៈវិនអញ្ចឹងជាពាក់កម្មស្ក្តីប្រាថ្នាអីមិនបានមកជួបគ្នាអញ្ចឹងទៅដល់ទី3ខ្មោចប្រុសនៅជាមួយខ្មោចស្រីអាហ្នឹងស្មើដៃគ្នាប្តីផឹកទៅប្រពន្ធលេងលបែងទៅជាពាក់គេវ័នកឆ្លោះគ្នាកូនចៅញែកញ៉ាចចឹងទៅវល់ហើយទី4នោះទេវតាស្រីនៅជាមួយទេវតាប្រុសមានន័យថាប្រពន្ធក៏ល្អប្តីក៏ត្រឹមត្រូវសហការគ្នាប្រឹងប្រែងរកស៊ីចាំម៉ែចាំឪធ្វើទានរក្សាសិលអាហ្នឹងយើងហៅថាគូគប់ឯដែលមានចរិតអធ្យាស្រ័យចិត្តគំនិតមានសទ្ធាមានសតិបញ្ញាស្មារតីចំណេះដឹងចេះគិតគូរដូចគ្នាហ្នឹងដែលព្រះសម្មាសម្ពុទ្ធព្រះអង្គលោកសម្ដែងពីរឿង
លក្ខណៈ4យ៉ាងដែលធ្វើឲ្យប្តីប្រពន្ធបាននៅជាមួយគ្នារហូតដល់ព្រះនិព្វាននោះបែកគ្នាដល់ព្រះនិព្វានមានសទ្ធាដូចគ្នាដូចថាចេះដឹងខុសត្រូវល្អក្រក់បុណ្យបាបហ្នឹងយល់ដឹងដូចគ្នាមានសិលដូចគ្នាសិលធម៌ហ្នឹងប្រហែលគ្នាមិនបោឡែផឹកស៊ីអីទេគឺថាធ្វើត្រូវដូចគ្នាហើយនឹងមានចាកៈចេះចិត្តលាយដូចគ្នាមិនមួយជាទៀតចិត្តមួយចិត្តលាយរស់នៅមួយគ្នាបានសុខទេហើយមានបញ្ញាដូចគ្នាបើនៅវាមានគូខ្លះដែរដែលដូចថាវាជាប់ចម្ពាក់វៈវិនរឿងកំហឹងគំនុំហើយដល់អញ្ចឹងទៅចេះតែចងកម្មចងពៀគ្នាទៅវាអាចមកពីសម្ពាយកម្មមកពីអតីតមានពៀវិរិយជាមួយគ្នាខឹងវាយទាត់ធាក់ឬក៏ក្បត់ចិត្តគ្នាអីចឹងវាវៈវិនមកវាផ្សំនឹងអាការខ្វះការអត់ធន់ក្នុងពេលបច្ចុប្បន្នប៉ះម្បានឆេវឆាវមិនចេះគិតមិនចេះគូអីប្រងប្រាវចឹងទៅក៏នាំឲ្យមានរឿងរៀនរ៉ាវឆ្លោះបែកបាក់គ្នាក្នុងពេលបច្ចុប្បន្នចឹងបាននៅក្នុងធម៌លោកឲ្យយ៉ាងហោចក៏មានគោលការណ៍3ដែរដើម្បីរស់នៅជាមួយគ្នាបានសុខទី1ឲ្យខន្តីវាជាធម្មតាទេនៅម្នាក់ឯងយ៉ាងធូរដល់នៅមួយគ្នា2នាក់ចាំបាច់ត្រូវតែចេះអត់ឱនឲ្យគ្នាទៅវិញទៅមកពួកគេមិនចេះតែធ្វើទៅចិត្តយើងរហូតទេទី2ត្រូវតែសច្ចៈត្រង់ស្មោះត្រង់នឹងគ្នាបើក្បត់ចិត្តគ្នាមិនយូរមិនឆាប់ទេគង់តែនឹងបែកគ្នាឬក៏ក្តៅក្រហាយក្នុងគ្រួសារមិនបានសុខហើយវាប៉ះពាល់ដល់សុខុមាលភាពកូនចៅនឹងទៅទៀតហើយទាំងទី3គឺមានកតញ្ញូមានន័យថាចេះនឹកដល់គុណគ្នាទៅវិញទៅមកអូធ្លាប់ពិបាកធ្លាប់ជួយធ្លាប់លះបង់ឲ្យគ្នាទៅវិញទៅមកនឹងច្រើនណាស់អញ្ចឹងខុសត្រូវអីមុំនឹងក៏ចេះតែកាយកប់លុបជន់អត់ឱនអធិស្ស្រ័យឲ្យគ្នាហើយនឹងកតញ្ញូក្នុងន័យមួយទៀតគឺយើងចេះគោរពដឹងគុណលោកឪពុកអ្នកម្ដាយអ្នកណាដែលមានគុណូបការៈមកលើយើងសម្ដែងការតបស្នងសងគុណដល់គាត់វិញអញ្ចឹងនេះគោលការណ៍3យ៉ាងហើយណាស់ក្នុងការដែលរស់នៅជាមួយគ្នាបានសុខអញ្ចឹងបើអ្នកណាមានគូខ្មោចប្រុសនៅនឹងទេវតាស្រីខ្មោចស្រីនឹងទេវតាប្រុសអានឹងតែគូកម្មហ្នឹងអានឹងត្រូវតែមានធម៌ដើម្បីអប់រំចិត្តឬក៏ជួយណែនាំគាត់នឹងឲ្យបានល្អមកហើយបើថាទេវតាស្រីនៅជាមួយទេវតាប្រុសអានឹងចាត់ទុកថាគូនឹងល្អដែលសំបន់ជាមួយគ្នាមកអនុមោទនាសេរីសួស្តីមួម៉ៅច្រើនសេរីរត់ចេញរីករាយវិញសេរីរត់ចូលជាទូទៅយើងឲ្យតម្លៃសេរីសួស្តីទៅលើរឿងល្អរឿងសបាយមានលៀបមានជ័យជាដើមតែគួរចងចាំថាផលល្អទាំងនោះកើតឡើងអាស្រ័យហេតុល្អហេតុដែលជាកុសលដែលអ្នកខិតខំប្រព្រឹត្តធ្វើពីមុនមកហេតុនៃសេរីសួស្តីនោះមានដូចជាការសេពគប់ត្រូវការតស៊ូព្យាយាមក្នុងកិច្ចការងារដែលអ្នកធ្វើការរៀនសូត្របង្កើនចំណេះដឹងការចេះគួសមរស់រាយរាក់ទាក់ការចេះចែករំលែកដល់អ្នកលំបាកការចិញ្ចឹមមេត្តាបិតាសេចក្តីអត់ធន់ទឹកចិត្តមេត្តាទឹកចិត្តត្រជាក់ចិត្តធ្ងន់ចិត្តរស់រាយចិត្តឃ្លាវខ្លាជាដើមទាំងនោះគឺជាហេតុដើមនៃសេរីសួស្តីព្រោះសេរីសួស្តីនោះជាឈ្មោះនៃចិត្តល្អចិត្តជាកុសលចិត្តរីករាយជ្រះថ្លានោះឯងអ្នកបានសាងនៅហេតុនៃសេរីសួស្តីនោះសេរីនឹងរត់មករកអ្នកវិញមិនពិបាករត់តាមវាប៉ុន្មានទេ
ឬក៏មិនពិបាកដើរសួរគ្រូហៅពេកដែររៀនរីករាយទទួលថ្ងៃថ្មីដោយចិត្តស្រស់ស្រាយក្នុងសេចក្តីល្អបើអ្នកគ្មានអ្វីច្រើនយ៉ាងហោចណាស់អ្នកនៅមានជីវិតរស់បន្តមួយថ្ងៃទៀតអ្នកនៅមានដៃមានជើងមានសតិស្មារតីសម្រាប់បំពេញការងារបន្តរៀនរីករាយចំពោះអ្វីដែលអ្នកមានអ្វីដែលអ្នករកបានដោយសុចរិតហើយប្រឹងប្រែងបន្តទៀតតែបើដំណើរជីវិតនេះត្រូវជួបរឿងមិនល្អខ្លះរឿងអពមង្គលខ្លះក៏កុំមួម៉ៅពេកអីព្រោះបើមួម៉ៅទៅរឿងនៅតែជារឿងហើយចិត្តកាន់តែស្មុគស្មាញថែមជីវិតតែងជួបបញ្ហាខ្លះអីចឹងឯងទ្រាំទៅបើជួបហើយប្រឹងដោះទៅហើយបើដោះហើយត្រូវដើរហួសទៅមុខទៀតកុំស្ពាយរឿងសំពីងសំពងពេកសិរីសួស្តីមិននៅជាមួយយើងទេទុកពេលវេលាដែលនៅមានសេសសល់សម្រាប់គិតរឿងថ្មីធ្វើការងារថ្មីសាងបុណ្យថ្មីដើម្បីបានសិរីសួស្តីថ្មីអតីតកាលពីរប្រភេទអតីតកាលខ្លះល្អអតីតកាលខ្លះមិនល្អទេជារឿងធម្មតាសម្រាប់ជីវិតមនុស្សម្នាក់ហើយអតីតកាលទាំងពីរនោះបានរលត់បាត់ទៅហើយអ្នកមិនអាចបកក្រោយទៅកែប្រែវាបានទេតែបើអ្នកគិតត្រូវអ្នកអាចកែច្នៃវាបានជាប្រយោជន៍សម្រាប់សាងអនាគតល្អទៅខាងមុខបើអតីតកាលនោះជារឿងល្អជារឿងបុណ្យកុសលអ្នកអាចរំលឹករំលើកវាឡើងវិញដើម្បីឲ្យចិត្តបានជ្រះថ្លាម្ដងទៀតបានសប្បាយចិត្តម្ដងទៀតអ្នកក៏ឈ្មោះថាបានធ្វើបុណ្យម្ដងទៀតដែរដែលនៅក្នុងធម៌លោកហៅថាអបរចេតនាឧស្សាហ៍រំលឹកដល់ទានដែលអ្នកបានឲ្យដល់អំពើល្អដែលអ្នកបានសាងរំលឹកឲ្យបានរឿយចិត្តអ្នកបានចម្រើនដោយបុណ្យចម្រើនដោយភាពត្រជាក់ត្រជុំឧបមាដូចជាការចាក់ទឹកដាក់ជីដល់ដំណាំដែលអ្នកបានដាំដំណាំនោះនឹងផ្ដល់ផលកាន់តែច្រើនឡើងតែបើអតីតកាលនោះជារឿងមិនល្អជារឿងអកុសលចាត់ទុកថាវាជាផលបាបចាស់ទៅចោះយកវាជាមេរៀនជាមូលដ្ឋាននៃការប្រុងប្រយ័ត្នលើក្រោយហើយអនុញ្ញាតឲ្យវាកន្លងហួសទៅកុំស្ដាយអីព្រោះបើស្ដាយទៅក៏មិនអាចកែប្រែអ្វីបានដដែល
ហើយបើអ្នករំលឹករំលើកវាញឹកញាប់ពេកវាមានតែនាំឲ្យចិត្តអ្នកក្តៅក្រហាយប៉ុណ្ណោះបើគិតពីការលំបាកវិញម្នាក់មានរឿងត្រូវដោះស្រាយយើងខ្លួនចឹងពេលខ្លះយើងមិនអាចសង្ឃឹមថាគេមកជួយយើងគ្រប់រឿងហើយយើងបន្ទុកបដាក់បញ្ហាយើងទៅលើគេគ្រប់ពេលអាហ្នឹងគេក៏ពិបាកគេក៏ត្រូវមានរឿងរបស់គេត្រូវដោះស្រាយដែរចឹងយើងហ៊ានសាងកម្លាំងកាយកម្លាំងចិត្តកម្លាំងបញ្ញាដើម្បីប្រឈមមុខដោះស្រាយនឹងរឿងដែលកើតឡើងក្នុងជីវិតរបស់យើងហ៊ានទទួលស្គាល់ថាកើតមកវាតែងតែមានបញ្ហាអញ្ចឹងពេលខ្លះរឿងខ្លះហួសពីការស្មានរបស់យើងមនុស្សខ្លះយើងទុកចិត្តហើយបែរទៅជាផ្សេងទៅវិញហួសចិត្តណាគឺថាយើងធ្លាប់ជួយយើងទុកចិត្តមនុស្សនឹងបែរទៅជាក្បត់បែរទៅជាបោកប្រាស់អីចឹងទៅអញ្ចឹងយើងមានកម្លាំងសតិបញ្ញាដើម្បីដោះស្រាយបញ្ហាផ្លូវចិត្តរបស់យើងងាវកើតឡើងយើងដោះស្រាយទៅប្រឹងឲ្យអស់ពីសមត្ថភាពហើយហ៊ានកំណត់ដឹងថាវាមិនអាចបានអីដូចចិត្តយើងចង់គ្រប់រឿងបានទេពេលខ្លះវាបានតាមយើងចង់ពេលខ្លះវាមិនបានទេអញ្ចឹងយើងមិនអាចទាមទារថាឲ្យត្រូវតែបានដូចខ្ញុំថាអញ្ចឹងខ្ញុំគិតអញ្ចឹងបើយើងចង់អញ្ចឹងពេលវាមិនបានវាកើតទុក្ខហើយរឿងវាមិនអាចតាមចិត្តយើងចង់គ្រប់ពេលគ្រប់វេលាទេបើមានហេតុគ្រប់គ្រាន់រឿងហ្នឹងវាបានសម្រេចទៅឧបមាដូចយើងដាំស្រូវស្រាលអញ្ចឹងវា3ខែវាបានផលប៉ុន្តែបើយើងដាំស្រូវធ្ងន់យើងអត់អាចបង្ខំថា3ខែហ្នឹងឲ្យបានផលមកខ្ញុំចង់បានអាហ្នឹងវាអត់បានទេយ៉ាងណាជីវិតហ្នឹងវាអាស្រ័យហេតុរបស់វាបើហេតុនឹងគ្រប់គ្រាន់ហេតុនឹងល្អផលហ្នឹងក៏បានល្អបើហេតុនឹងមិនល្អទេហេតុទាំងបច្ចុប្បន្នទាំងអតីតវាមិនល្អអញ្ចឹងវាត្រូវទទួលផលមិនល្អជួបបញ្ហាសម្រាប់អ្នកដែលមានបញ្ញាហ្នឹងមិនសូវជាទុកទុំមនោះក្លែងឃ្លោងរស័តដែលតាមផ្លូវចិត្តនឹងខ្លាំងពេកទេជាពុទ្ធជនហ្នឹងវាតែងតែប៉ះទង្គិចលោកធម៌ហ្នឹងខ្លះហើយប៉ុន្តែបើអ្នកនឹងបានសន្សំសតិបញ្ញាស្មារតីទៅក៏មិនអង្គអង្គើខ្លាំងដែរអាចមានសមត្ថភាពលើកខ្លួនឯងមកវិញទប់ខ្លួនឯងឬក៏បានកម្លាំងនៃកល្យាណមិត្តជួយស្រោចស្រង់ត្រឡប់មកវិញមកងាយបានត្រឡប់មកវិញប៉ុន្តែបើខ្វះសតិបញ្ញាស្មារតីទុនល្វិល្វក់ទេអានឹងវាពិបាកអ្នកដទៃស្រង់ពីព្រោះយើងវាទុនខ្លួនដោយខ្វះនៅសតិបញ្ញាកំណត់ដឹងថាអ្វីវាមានហេតុទើបវាបានសម្រេច
bởi vì khoa hết vì ở toàn bà này những cho lừa hạt Paul mũi cầm nọt đắng dương mình ai đắng thay dương lọp thừa ấy bị môn màu ấy à tay tại triệt đối presma samput tiếp bên dương đắng thập dương cục cái này thằng ở sát lộ nó miền cam chia nẹt chùm rình nẹt khá cam lọ chớn có bàn sọc chớn nẹt cam mình sờ lọ chớn có miền bánh hà chớn dương miền sệt thi chưa chẹn chẳng tới dương ở dùng sao bao luôn mệnh chăng hay ở đây bị vui cầm nát đang thả nâng vì miền hai bảo vi ấy bạn vì chành màu phà chẳng những miền ta đỏ xẻ hay tới mục tiết bằng thư lọ thì tới mình cả tục khlang pe chụp bùa rương nữa ấy bùa rương nó với chi phà lệ bà thử cái hai vì nè âm pư tùng vư bị sầm đầy chật cùng thật bà dư nè nâng thử cái nó cài bàn cam bà chụp bàn tiết cam ở tây tạ mình ai cài bàn này chẳng dừng ai miền sầm mặt hiệp bị vô luôn ai chẳng tới dương mình sợ cả tục là nghe hú hơi ạ tây tạ ca lọ cái đây mình lọ cái đấy bàn còn lon hú từ hơi tu bay nè đai bần ná có tiên một mình bàn đài ạ nửa nhát ở vì prai prul tam tâm ná này thòm mình chiết rồi bảo vì rương lọ dịp hol này cầm lọ để nè bàn sang rương mình lọ dịp hol này ạ có sao là cầm để nè bàn pro prất bị mồn mọcชีวิตរបស់មនុស្សម្នាក់ប្រព្រឹត្តទៅតាមកម្លាំងកម្មដែលខ្លួនបានធ្វើពីអតីតផងកម្មក្នុងពេលបច្ចុប្បន្នផងអ្នកមិនអាចរត់គេចពីផលនៃកម្មបានឡើយរឿងខ្លះកើតឡើងហួសពីការស្មានរបស់អ្នកហើយអ្នកគ្មានសមត្ថភាពទៅបង្គាប់បញ្ជារឿងខាងក្រៅបានទាំងស្រុងទេកម្លាំងអ្វីស្មើដោយកម្លាំងកម្មមិនមានឡើយណដ្ឋិកម្មੰសមੰពលំបើមានហេតុគ្រប់គ្រាន់រឿងនឹងកើតឡើងអ្វីមិនមែនជារឿងចៃដន្យទេបើអ្នកបានជួបរឿងមិនល្អហើយអ្នកកើតចិត្តមួម៉ៅក្តៅក្រហាយអ្នកបានបង្កើនទុក្ខនោះឲ្យមានទម្ងន់ទ្វេដងរឿងក៏អាក្រក់ចិត្តក៏មួម៉ៅទុក្ខទាំងកាយទុក្ខទាំងចិត្តណាស់ហើយចុះរឿងបានកន្លងផុតទៅហើយចាត់ទុកជាមេរៀនជាបទពិសោធន៍សម្រាប់ការសម្រេចចិត្តលើកក្រោយចាប់ផ្ដើមសារជាថ្មីគិតរឿងថ្មីនិយាយរឿងថ្មីធ្វើកិច្ចការងារថ្មីលទ្ធផលក៏បានថ្មីដែរអតីតកាលមិនមែនជាផ្ទះសម្រាប់អ្នកនៅទេវាគ្រាន់តែជាស្រមោលទេតើតែបើរឿងអតីតកាលនោះជារឿងល្អជារឿងបុណ្យកុសលអ្នកអាចចងចាំ
នឹងរំលឹករំលើកដល់អំពើល្អនោះរឿយៗដើម្បីឲ្យចិត្តបានរីករាយម្ដងទៀតបានបន់ម្ដងទៀតនេះអត្ថបទមួយទៀតនិយាយពីអនត្តាបើនិយាយដោយបរមត្ថគ្មានអ្វីជារបស់យើងឬជាខ្លួនយើងទេដែលយើងហៅថាអនត្តារូបក្តីចិត្តក្តីកើតរលត់ទៅតាមហេតុរបស់វាជាដំណើរនៃធម្មជាតិសុទ្ធសាធការយល់ច្រឡំដោយអវិជ្ជាថាមានយើងមានគេនាំឲ្យមានការប្រកាន់ហួងហែងដែលជាហេតុនៃសេចក្តីទុក្ខទាំងឡាយរៀនលះបង់នៅសេចក្តីប្រកាន់ថាមានខ្លួនអ្នកនឹងបានស្រាលពីទុក្ខទាំងពួងនឹងធေါ်ជ្រៅហើយដូចថាសង្ខារស្អីស្អីទាំងអស់រួមទាំងយើងរួមទាំងគេរួមទាំងភពលោកខាងក្រៅហ្នឹងវាកើតពីហេតុពេលណាមានហេតុវាដូចជាគៀងដែលមាននៅសល់ប្រេងអញ្ចឹងជាគៀងក៏ឆេះទៅពេលណាអស់ប្រេងក៏រលត់ទៅយ៉ាងណាជីវិតយើងក្តីជីវិតគេក្តីតើមានហេតុទើបអាចនៅបន្តបានឬក៏តើមានហេតុទើបមនុស្សនឹងអាចទៅនិយាយទៅធ្វើល្អធ្វើអាក្រក់ហ្នឹងវាមានហេតុគ្រប់គ្រាន់វាជំរុញមកយើងអាចមករៀនមកស្ដាប់ធម៌នេះបានក៏មានឧបនិស្ស័យនឹងសមមកហើយអ្នកដែលទៅជេរគេនឹងក៏មានឧបនិស្ស័យនឹងសមមកដើម្បីជេរគេហើយនឹងសមបាបថ្មីដោយខ្វះការសែបគប់ខ្វះការពិចារណាជាដើមហើយយើងមានហេតុឧបនិស្ស័យពីអតីតមកបានសែបគប់ល្អទៀតហើយក៏បានស្ដាប់បានរៀនបានយល់អំពីធម៌អាហ្នឹងយើងសំបន់ទៅអញ្ចឹងវល់សង្ខារហ្នឹងគឺមិនស្ថិតនៅក្រោមការបង្គាប់បញ្ជារបស់យើងលះបង់ការប្រកាន់បន្តិចម្ដងទើបយើងបានធូរស្បើយពីសេចក្តីទុក្ខនេះអត្ថបទមួយទៀតសារជាថ្មីបើកឡានពេលខ្លះគង់ហួសផ្លូវត្រូវត្រឡប់ក្រោយវិញរឿងក្នុងជីវិតក៏ដូចគ្នាពេលខ្លះអ្នកសម្រេចចិត្តខុសនាំឲ្យខូចខាតប្រយោជន៍បើខុសកុំចាំបាច់កើតទុកយូរពេកអីចាប់ផ្ដើមសារជាថ្មីតែបិទថាយឺតបន្តិចមែនតែគង់ប្រសើរជាងដេកយំហើយមិនបានធ្វើអ្វីសោះថ្នាំល្វីងតែធ្វើឲ្យជាជំងឺបញ្ហាជារឿងលំបាកតែវាធ្វើឲ្យអ្នកស្គាល់ពិភពលោកកាន់តែច្បាស់អានឹងវាធម្មតាបើញាតិញោមធ្លាប់បើកឡានដឹងឈុលឈួហួសផ្លូវហើយទៅត្រឡប់មកក្រោយវិញទៅយើងទៅឆ្លោះមិនបានបើវាហួសដែរហើយរឿងក្នុងជីវិតហ្នឹងក៏អញ្ចឹងដែរវាមានពេលខ្លះជ្រុលជ្រោះខូចខាតទៅចឹងគុំដេកកើតទុកយូរពេកអីត្រឡប់ក្រោយចាប់ផ្ដើមម្ដងទៀតអាហ្នឹងទើបវាស្រាលខ្លួនបើយើងនៅអោបហ្នឹងវាធ្ងន់ណាស់ហើយវាកើតទុកខ្លួនឯងនឹងឯងចម្រើនពរញាតិញោមអាត្មានឹងអានសៀវភៅអប់រំចិត្តឈានទៅមុខបាទហើយនឹងជាមួយនឹងការអธิบายខ្លះបាទនេះដល់អត្ថបទមួយនិយាយពីជៀសមិនរួចថាអ្នកណាក៏មានបញ្ហាដែរទៅណាក៏កិច្ចមិនរួចជារឿងធម្មតានៃជីវិតសុខទុក្ខចំណេញខាតជួបព្រាត់ជាសច្ចធម៌មិនអាចប្រកែកបានបើជួបហើយប្រឹងដោះទៅបើដោះហើយដើរទៅមុខទៀត
កុំសូវទូលរឿងសំពីសំពងពេកធ្ងន់ណាស់ទៅមុខមិនឆ្ងាយទេអាហ្នឹងនិយាយពីដូចថារឿងអ្នកណាក៏មានដែរហើយញាតិញោមខ្លះគឺត្អូញត្អែអើយពិបាកណាមិនក៏ជួបទុកច្រើនជាងគេអាហ្នឹងវាធម្មតាទេអ្នកនេះជួបរឿងនេះអ្នកនោះជួបរឿងនោះបើយើងមានសម្ពាធបន់ច្រើនទៅយើងជួបរឿងល្អច្រើនបើយើងខ្វះបន់ទៅវាជួបបញ្ហាពិបាកអាហ្នឹងរឿងសត្វលោកហ្នឹងវាសំសម្ពាធកម្មផ្សេងគ្នាអញ្ចឹងអាហ្នឹងវាធ្វើម៉េចដោះស្រាយទៅយើងទៅត្អូញទៅត្អែទៅគោគេមិនបានជួយអីមករែកពុនទុករបស់យើងបាននេះដែរវាមានតែយើងខំដោះស្រាយខ្លួនឯងនឹងឯងទុកនឹងដូចនាងបដាចាអញ្ចឹងទុកងុនទៅប៉ុន្តែចុងក្រោយលោកប្រឹងឈររឹងប៉ឹងដោះស្រាយបញ្ហាបានជាព្រះអរហន្តតីសាវករបស់ពុទ្ធទៅហ្នឹងតើថាទទួលស្គាល់នឹងជីវិតហ្នឹងវាអញ្ចឹងហើយលះបង់ការប្រកាន់អាហ្នឹងទើបមិនសូវកើតទុកខ្លាំងនេះអត្ថបទមួយទៀតនិយាយពីមិនដូចគ្នាកុំចាំបាច់ប្រៀបធៀបគ្នាអីគេជួបរឿងគេយើងជួបរឿងយើងមិនដូចគ្នាទេម្នាក់សន្សំកម្មមករៀងខ្លួនបើមានកម្មមិនល្អច្រើនក៏ជួបបញ្ហាច្រើនបន្តកន្ទុយគ្នាបើជួបរឿងណាប្រឹងដោះរឿងនឹងទៅបើលំបាកខ្លាំងសុំជំនួយគេខ្លះមកកុំរអ៊ូរទាំច្រើនពេកអីមិនបានអីមកវិញទេបានតែមួម៉ៅថែមណាចឹងនឹងដូចថាយើងមិនដូចគ្នាសេចក្តីអធិប្បាយនឹងប្រហែលនឹងអត្ថបទមុនដែរដូចថាអ្នកខ្លះស្គមអ្នកខ្លះថតអ្នកខ្លះមានអ្នកខ្លះក្រអញ្ចឹងវារឿងវាខុសគ្នាអញ្ចឹងយើងមិនបខំឲ្យដូចគ្នាមិនបានទេបខំខ្លាំងកើតទុកកាន់ខ្លាំងដែរយើងមានតែប្រឹងសាងបុណ្យដើម្បីបានប្រសើរទៅមុខទៀតទេចំណែកនន្ទាគេមិនបានអីមកវិញទេបាទនេះអត្ថបទមួយទៀតនិយាយពីសម្លាប់ខ្លួនគិតមួយផ្លែតយល់ថាខ្លួនអ្នកបានផុតពីទុក្ខហើយតែតាមពិតអ្នកនឹងបន្តរងទុក្ខនៅជាតិខាងមុខបន្តទៀតហើយអ្នកបានបន្សល់ទុកនៅភាពសោកសៅដល់គ្រួសារនិងជាគំរូមិនល្អដល់កូនចៅម្យ៉ាងទៀតការសម្លាប់ខ្លួនមិនមែនជាមធ្យោបាយដោះស្រាយបញ្ហាទេជីវិតតែងជួបបញ្ហាហើយបញ្ហាខ្លះជារឿងដែលអ្នកនឹកស្មានមិនដល់ទៀតផងប្រឹងដោះស្រាយទៅដោះស្រាយបណ្ដាមួយជំហានម្ដងហ្នឹងហើយ